ស្លាញ់នេះដល់គ្នាបងត្រីប្រហែលជានឹងឆានហើយដល់គ្នាខ្ញុំនឹងធ្វើការរីវ្យូខំមកបាលីចិនតម្លៃ30ដុល្លារមួយតឡើយនេះការរីវ្យូរបស់គ្នាខាងណាគេមានជូខេអ្នកគ្នាណាតម្លៃ30ដុល្លារអ្នកគ្នាចុះខាងណាគេមានហាន 9 ហើយពេកលេងពេកខ្លោតពេកជាមួយនឹងស្គីនក្រកអេពេកហើយធ្វើសាច់ស្ពេសឆាជាមួយនឹងចុះសាច់ស្ពេសឆាហ្វាច់ស្ពេសឆាជាមួយហៅថាប្រាំដល់5ជូខេមកក្រោបជាមួយនឹងកៃស្តាវិសិនស្តាគ្រីសខេគារីណាខេជាមួយនឹងហ្វេនីស្តាអរិយស្ពេសឆាជាមួយនឹងរូចស្តាជូស្តាមូសខៅអេពេកអេពេកជាមួយនឹងស្គីនសុនស្ពេសឆាអស់ហើយអ្នកគ្នា ចុះខាងណាគេមានជូខេតម្លៃ30ដុល្លារបើសិនជាអ្នកគ្នាស្រឡាញ់អ្នកគ្នាត្រូវការឆាចុះផេកបងខ្ញុំបានមិនត្រូវការទិញឬក៏អ្នកគ្នាត្រូវការខមលេខស្មាតបងខ្ញុំផ្ទាល់មួយក្រងនឹងស្រាប់តែប្រហែលអ្នកគ្នាឲ្យខ្ញុំតារាសម្រាប់ជួយអ្នកគ្នា 100% បាទ okay bye bye